សន្តានចោរពេញប្រទេសសូម្បីតែព្រះសង្ឃថៃក៏ស្រែកឃ្លានឈ្លានពានដោយគៀងគរគ្នាធ្វើរបងស៊ីម៉ងពតយកដីខ្មែរនេះបានចំជាប្រទេសដែលគេឲ្យឈ្មោះថាជាប្រទេសចោរមែនព្រោះប្រទេសថៃនេះមានសន្តានចោរតាំងពីរាជមន្ត្រីសេដ្ឋីព្រះសង្ឃរហូតដល់ស្ដេចតែម្ដងដោយអស់ពីការដាក់ពង្រាយកុងតឺន័របន្លាលុះវាទីយកដីខ្មែរស្រស់ស្រស់ហើយពេលនេះថៃក៏បាននឹងកំពុងនាំគ្នាពន្លឿនការសាងសង់របងស៊ីម៉ងបន្ថែមទៀតដោយទាហានថៃល្បាតព្រំដែននិងអ្នកស្ម័គ្រចិត្តរួមជាមួយព្រះសង្ឃថៃជាច្រើនអង្គទៀតបាននាំគ្នាចាក់របងស៊ីម៉ងសម្រាប់ដាក់ពង្រាយនៅប្រាសាទតាក្របីយោងតាមការចុះផ្សាយដោយកាសែតថៃបានឲ្យដឹងថាព្រះរាជវិសុទ្ធមុនីឬលួងតាយន់ខនទីផាឡូព្រះចៅអធិការវត្តខេវសាលាអាទូឡាឋានាឆារ៉ូបានដឹកនាំសិស្សរបស់ព្រះអង្គរួមជាមួយទាហានថៃល្បាតព្រំដែននិងប្រជាពលរដ្ឋថៃស្ម័គ្រចិត្តចាក់របងស៊ីម៉ងធំធំនៅជិតប្រាសាទតាក្របីក្នុងស្រុកភ្នំដងរែកខេត្តសុរិនដែលរបងនេះនឹងត្រូវបានប្រើប្រាស់ដើម្បីបង្កើតរបាំងការពារនិងបង្កើនសន្តិសុខតាមបណ្ដោយព្រំដែនថៃកម្ពុជាយ៉ាងណាគោលបំណងនៃកិច្ចសហប្រតិបត្តិការនេះគឺដើម្បីសាងសង់ជញ្ជាំងស៊ីម៉ងមួយក្នុងការកំណត់ព្រំដែនអធិបតេយ្យភាពរបស់ប្រទេសថៃឲ្យបានច្បាស់លាស់និងដើម្បីការពារប្រឆាំងនឹងការគំរាមកំហែងផ្សេងៗដែលអាចនឹងកើតមានឡើងនៅតាមបណ្ដោយព្រំដែនថៃកម្ពុជាដោយនេះនឹងសម្រេចបានតាមរយៈជំនឿរួមនិងកិច្ចខិតខំប្រឹងប្រែងរួមគ្នារបស់សហគមន៍ព្រះសង្ឃថៃមន្ត្រីសន្តិសុខនិងសាធារណជនថៃដើម្បីធានាបាននូវសន្តិភាពនិងសន្តិសុខយូរអង្វែងនៅក្នុងតំបន់ប្រវត្តិសាស្ត្រនេះគួរឲ្យដឹងថានេះមិនមែនជាលើកទី1នោះទេដែលព្រះសង្ឃថៃបានចូលរួមសកម្មភាពឈ្លានពានទឹកដីកម្ពុជាយ៉ាងសស្រាក់សស្រាំជាមួយក្រុមទាហានឈ្លានពានថៃបែបនេះដោយកន្លងមកក៏មានព្រះសង្ឃថៃជាច្រើនអង្គបានចូលរួមនៅក្នុងសកម្មភាពឈ្លានពានទឹកដីខ្មែរដូចជាការសាងសង់ព្រះពុទ្ធរូបនៅក្នុងតំបន់ចំនួនព្រំដែនដែលក្រសួងការបរទេសកម្ពុជាបានចោទថាកងកម្លាំងឈ្លានពានថៃនិងព្រះសង្ឃថៃបានចូលរួមសាងសង់ព្រះពុទ្ធរូបនៅក្នុងតំបន់មួយចំនួនដូចជាភ្នំ500តាថាវនិងតំបន់ផ្សេងទៀតដែលកម្ពុជាអះអាងថាស្ថិតនៅក្នុងដែនអធិបតេយ្យភាពរបស់ខ្លួនជាងនេះទៅទៀតការចូលរួមជាមួយកងកម្លាំងថៃនៅក្នុងការសាងសង់សំណង់អចិន្ត្រៃយ៍ដោយព្រះសង្ឃថៃបានជួយឬគាំទ្រការសាងសង់ផ្លូវសំណង់និងព្រះពុទ្ធរូបនៅក្នុងតំបន់ចំនួនជាច្រើនតាមព្រំដែន។